សូមថ្វាយបង្គំគុណកែវទាំង3ព្រះពុទ្ធចិនស្រីព្រះធរព្រះសង្ឃចង្គង់ខ្ញុំលុតលំអត់អន់អងចិនដាផ្ចិតផ្ចង់នឹកគុណត្រៃរតហើយសាធុជនទាំងឡាយហើយយើងកើតមកហើយមិនទៀងទាត់មានរូបមានទុក្ខតាមមិនប្រត់អន្តូលក្នុងវត្តដាក់សង្សារទុក្ខមានច្រើនផ្នែកចែកមិនអស់ជ្រែកគ្រប់ចន្លោះកាយចិន្តាកើតព្រោះកិលេសនិងតណ្ហាអវិជ្ជាត្រួតត្រាសង្ខារសត្វបើអ្នកមានធម៌ជាទីពឹងមិនងងឹតឈឹងស្លងវិបត្តិព្រះធម៌អាចជួយបញ្ជាផាត់ឲ្យទុកខ្ចាយខ្ចាត់បាត់ទៅបានបើមិនយកធម៌ជាទីពឹងសិក្សាឲ្យដឹងផ្លូវផ្សេងផ្សានពេលមានទុកខាំងចូលរំខានច្បាស់មិនយល់ស្ថានបានរសាយមិនមែនរៀនធរសម្រាប់ទៀតមុខចូលញាតចាំទុកកុំឲ្យខុសឆ្ងាយព្រះធរជាផ្លូវសម្រាប់ដោះស្រាយបញ្ហាចិត្តកាយជីវិតបច្ចុប្បន្នបណ្ឌិតមានទុកមុខមិនក្រៀមក្រំព្រោះបានសន្សំអវាទអរហន្តបញ្ញាកាពីគ្រាមានអាសន្នមិនភ័យស្លក់ស្លន់លងទុកត្រាំត្រែងមានពេលទំនេរកុំចោលដំរាកុំពីសាសនាព្រះពុទ្ធសំដែងរៀនហើយបដិបត្តិដោះទុកខ្លួនឯងកុំរវល់ស្វែងបួងសួងព្រះជួយជាបន្តទៅនេះសូមលើកយកធម្មបរិយាយមួយមានឈ្មោះថាទុកឥតលហែមកអានប្រគេនចែកជូនព្រះករុណាគ្រប់ព្រះអង្គនិងសាធុជនទាំងអស់ស្ដាប់ក្រនបានជាគតិពិចារណាដោយតទៅមនុស្សសត្វគ្រប់រូបដែលកើតមកលើលោកសន្និវាសនេះគ្មាននរណាម្នាក់ពេញចិត្តនឹងសេចក្តីទុកឡើយមិនតែប៉ុណ្ណោះថែមទាំងមិនចង់ជួបមិនចង់ឮពាក្យថាទុកនេះទៀតផងម្នាក់ម្នាក់ប្រាថ្នាដើម្បីឲ្យបានរស់ជាសុខកុំឲ្យមានទុកប៉ុន្តែទោះជាប្រាថ្នាមិនចង់ជួបប្រទេសនៅសេចក្តីទុកនេះយ៉ាងណាក៏ដោយកាលណាមានរូបមានជីវិតដែលគ្របដណ្ដប់ទៅដោយអវិជ្ជានិងតណ្ហាហើយរមែងមិនអាចជៀសផុតពីសេចក្តីទុកបានឡើយទុកទាំងនោះមានដូចតទៅនេះទុករបស់សត្វលោកទុករបស់សត្វដេរិឆាននៅត្រង់ការស្រេកឃ្លានបើស្វែងរកបានបរិភោគហើយក៏ល្មមគ្រប់គ្រាន់ម្យ៉ាងទៀតទុករបស់សត្វដេរិឆានគឺមានភ័យក្នុងជីវិតត្បិតខ្លួនត្រូវជាចំណីនៃសត្វដតីនិងមានភ័យពីធម្មជាតិមនុស្សយើង
មិនមែនមានត្រឹមតែការស្រេកឃ្លានព្រោះមិនមានអាហារបរិភោគតែប៉ុណ្ណោះឡើយពិតណាស់ការស្រេកឃ្លានជាទុក្ខដ៏ក្រៃលែងប៉ុន្តែកាលបើមានអាហារបរិភោគឆ្អែតហើយមនុស្សមិនមែនអស់ទុក្ខត្រឹមប៉ុណ្្នឹងទេគឺនៅមានទុក្ខដតៃជ្រែកចោលមកទៀតដូចជាឆ្អែតហើយនៅតែចង់មានចង់បានឲ្យច្រើនជាងនឹងចង់មានបានទុកសម្រាប់កូនចៅសម្រាប់មុខមាត់កិត្តិយសសម្រាប់បង្ហាញអ្នកដតៃកើតលោភៈចង់បានមិនចេះចប់ក៏ចិត្តទុកច្រើនឡើងទៅតាមសេចក្តីប្រាថ្នានោះមានអាហារដាក់ក្រពះហើយមាត់បានបរិភោគហើយតែត្រូវការឲ្យភ្នែកត្រជាច្រមុះអណ្តាតកាយនិងចិត្តនឹកគិតបាននៅអារម្មណ៍ដែលជាចំណីតាមវិស័យរៀងខ្លួនទៀតនៅពេលខំប្រឹងប្រែងស្វែងរករូបសម្លេងក្លិនរសផោថពៈនិងធម្មារម្មណ៍តាមចំណង់ចំណូលចិត្តមិនចប់មិនហើយក៏ជាទុក្ខគឺទុក្ខព្រោះអន្តះសាក្នុងការស្វែងរកទុក្ខព្រោះការបានមិនសមតាមប្រាថ្នាទុកព្រោះរបស់ដែលបានមកមានការប្រែប្រួលសត្វដរិឆានមានទុកព្រោះមិនមានស៊ីនិងព្រោះត្រូវគំរាមកំហែងបៀតបៀនចំណែកមនុស្សនៅមានថែមត្រង់មិនចេះគ្រប់និងត្រង់ចង់បៀតបៀនអ្នកដតីក្រៅពីដើម្បីការហូបចុកនោះទៀតការមិនចេះគ្រប់ធ្វើឲ្យទុកមិនចេះចប់ទុកព្រោះចង់ដូចគេបើក្នុងលោកនេះគ្រប់គ្នាបានអ្វីអ្វីតាមដែលចង់តាមដែលសង្ឃឹមនោះមុខតែមិនមានអ្នកណាក្រឡើយហើយក៏មិនមានអ្នកណាខកចិត្តខុសសង្ឃឹមដែរព្រោះអ្នកណាអ្នកណាក៏ចង់មានចង់បានចង់សុខនិងចង់សមតាមបំណងដែលសង្ឃឹមទៅគ្រប់យ៉ាងប៉ុន្តែព្រោះអ្វីអ្វីគ្រប់យ៉ាងមិនបានប្រព្រឹត្តទៅយ៉ាងនោះទើបបានជាមានមនុស្សក្រត្រូវមានទុក្ខនិងត្រូវខកចិត្តចំណងមិនមែនល្អឬអាក្រក់ដោយខ្លួនឯងទេបើមនុស្សយើងចង់ហើយតាំងចិត្តប្រឹងប្រែងព្យាយាមធ្វើឬសាងដើម្បីឲ្យបាននៅរបស់ដែលចង់នោះដោយវិធីសុចរិតត្រឹមត្រូវចំណងនោះគឺជាចំណងល្អគួរជ្រោមជ្រែងឲ្យមានច្រើនច្រើនព្រោះជាកុសលឆន្ទៈតែបើចង់ហើយមិនធ្វើមិនសាងដោយសុចរិតបែរជារកវិធីដើម្បីឲ្យបានដោយផ្លូវទុច្ចរិតវិញដូចជាឆោបោកគេបៀតបៀនគេលាក់នឹងលាក់ចំណងនេះហៅថាតណ្ហាឆន្ទៈជាចំណងមិនល្អព្រោះពេញចិត្តនឹងធ្វើអាក្រក់ត្រូវលះបង់នៅចំណងបែបនេះសូមបីថាចំណងក្នុងផ្លូវដែលល្អត្រឹមត្រូវទៅតាមកន្លងធរយើងមានសិទ្ធិនឹងសាងនឹងធ្វើយកនៅអ្វីដែលយើងចង់បានពិតហើយប៉ុន្តែក៏ត្រូវឲ្យសមល្មមផងដែរគឺល្មមនឹងឋានៈរបស់ខ្លួនល្មមនឹងចំណេះដឹងសមល្មមនឹងសមត្ថភាពដែលយើងមាននឹងសមល្មមជាមួយការងារថាបើយើងនៅក្រមានប្រាក់ខែត្រឹម10ទៅ20ម៉ឺនរៀលផ្ទះក៏ត្រូវជួលបាយក៏ត្រូវទិញ
មានកូនត្រូវឲ្យរៀនទៀតដូច្នេះយើងត្រូវមើលឋានៈរបស់ខ្លួនប្រាក់ចំណូលប៉ុណ្ណឹងតើត្រូវចាយប៉ុណ្ណាទើបល្មមអ្វីដែលត្រូវទិញអ្វីដែលមិនត្រូវទិញអ្នកដតីគេប្រើខោអាវល្អល្អថ្លៃថ្លៃបរិភោគអាហារតាមហាងយើងកុំរត់តាមគេយើងចេះប្រយ័ត្នប្រយែងរឹតត្បិតប្រាក់ចាយយកគតិតាមសត្វបក្សីខ្លួនតូចធ្វើសម្បុកតូចបើយើងមានការចេះដឹងមានសមត្ថភាពមិនច្រើនទេបានការងារធ្វើល្មមនឹងចំណេះដឹងឧទាហរណ៍បើករថយន្តឲ្យថៅកែក៏ដឹងខ្លួនថាខណៈនេះខ្លួនមានការងារសំល្មមនឹងចំណេះដឹងត្រឹមប៉ុណ្ណឹងហើយក៏តាំងចិត្តតាំងថ្លើមបំពេញកិច្ចការបើករថយន្តឲ្យល្អជាទីបំផុតទទួលខុសត្រូវចំពោះមុខនេតិរបស់ខ្លួនមិនមែនថាឃើញអ្នកដតីដែលគេមានការចេះដឹងមានសមត្ថភាពខ្ពស់ជាងខ្លួនមានតំណែងធំដុំមានឋានៈខ្ពង់ខ្ពស់ហើយទៅខឹងក្រោធទៅច្រណែននឹងគេថាដូចម្ដេចបានជាគេសប្បាយជាងមានកិត្តិយសជាងរួចតាំងមិនបំពេញនៅមុខការងាររបស់ខ្លួននោះឡើយបើមិនស្គាល់ខ្លួនឯងថាជាអ្នកណាខ្លួនគួរនឹងបានអ្វីគួរនឹងមានត្រឹមណាគួរនឹងរស់នៅរបៀបដូចម្ដេចទេរវល់តែរត់ទៅតាមអ្នកដតីចង់បានចង់ខ្ពស់ចង់ហ៊ឺហាដោយគេគ្រប់យ៉ាងនោះជីវិតនឹងមិនផុតពីសេចក្តីទុក្ខក្តៅក្រហាយឡើយតណ្ហានាំមុខងងឹតជ្រប់ក្នុងកាមសេចក្តីស្រឡាញ់រវាងស្រីនិងប្រុសតាមការពិតគឺសេចក្តីប្រាថ្នាព្រោះត្រូវការចង់បានមកឲ្យខ្លួនឯងសេចក្តីប្រាថ្នានេះហៅថាកាមការប្រព្រឹត្តទៅដើម្បីយកមនុស្សដែលខ្លួនស្រឡាញ់មកគ្រប់គ្រងហួងហែងជាការចោះទុនដោយការសង្ឃឹមផលតបស្នងពីអ្នកម្ខាងទៀតដូចជាពាក្យនិយាយថាខ្ញុំស្រឡាញ់អ្នកមានសេចក្តីបង្កប់នៅក្នុងចិត្តអ្នកនិយាយគឺខ្ញុំត្រូវការសេចក្តីស្រឡាញ់អំពីអ្នកនឹងឯងបើអ្នកម្ខាងទៀតមិនសម្ដែងសេចក្តីស្រឡាញ់ឬមិនមានទំនាក់ទំនងក្នុងការស្រឡាញ់តបមកវិញទេនោះគេនឹងខូចចិត្តខូចថ្លើមហើយពោលរំលឹករំលើកនៅទឹកចិត្តព្រមទាំងអំពើល្អរបស់គេដូចជាខ្ញុំឧស្សាហ៍ជួយទំនុកបំរុងដល់អ្នកខ្ញុំលះបង់នៅអ្វីៗច្រើនយ៉ាងដើម្បីអ្នកខ្ញុំស្មោះចំពោះអ្នកហេតុដូចម្ដេចបានជាមិនឃើញស្រណោះដល់ទឹកចិត្តរបស់ខ្ញុំអីចឹងដូច្នេះជាដើមនេះជាការសម្ដែងឲ្យឃើញថាការចោះទុនគឺដើម្បីសង្ឃឹមផលដល់ទៅមិនបានការស្រឡាញ់តបក៏ខូចចិត្តម្យ៉ាងទៀតសេចក្តីស្រឡាញ់រវាងស្រីនិងប្រុសនេះគឺជាធម្មជាតិរបស់មនុស្សដែលមិនបានលះនៅកាមតណ្ហាដរាបណាដែលអ្នកទាំងពីរស្ថិតនៅក្នុងក្របខ័ណ្ឌនៃប្រពៃណីជាតិនិងស្ថិតនៅក្នុងសិលធម៌ល្អស្អាតដរាបនោះវាមិនជាអ្វីឡើយនៅក្នុងសង្គមមនុស្សនេះស្រឡាញ់គ្នាទៅចុះបើជាគូក្រងឬគូប្រេងជាមួយគ្នាទៅហើយនោះ
តែកុំរំលោភបំពានឆក់ដណ្ដើមនៅកម្មសិទ្ធិរបស់គេមិនមែនថាស្រឡាញ់គ្នាជាគូព្រេងត្រឹមត្រូវហើយមិនមានទុកនោះទេវាតែងតែមានជាធម្មតាដូចជាមានការទាស់ចិត្តគ្នាខ្លះរបៀបដូចជាអណ្ដាតនិងថ្មិញរួចត្រូវគ្នាវិញនឹងមានទុកផ្សេងផ្សេងទៀតព្រោះហេតុតែការស្រឡាញ់ហួងហែងនឹងឯងតែបើមិនគ្រប់គ្រងចំណងតណ្ហាឲ្យស្ថិតនៅក្នុងក្របខណ្ឌប្រពៃណីនិងសីលធម៌ទេមានមួយហើយមិនល្មមត្រូវការមានពីរមាន3ឬក៏ប្រព្រឹត្តខុសក្នុងកាមដោយប្រការផ្សេងផ្សេងមានការរំលោភបំពានដណ្ដើមកម្មសិទ្ធិអ្នកដតីជាដើមយ៉ាងនេះទុកទោសភ័យវិបត្តិនឹងតាមមកជាប្រកបផ្ទះដែលធ្លាប់តែសោកស្ងប់ក៏ខ្លាយទៅជាកន្លែងក្តៅក្រហាយឆ្លោះប្រកែកវេតប់មានរឿងប្តឹងផ្ដាល់រហូតដល់ជ្រុលសម្លាប់នាំឲ្យជាប់គុកទៀតផងបើការស្រឡាញ់នោះជ្រុលជ្រោះហួសព្រំដែននៃសិលធម៌មិនមានលោកបាលធម៌គឺហិរិនិងអធបៈខ្មាស់បាបខ្លាចបាបខ្ពើមបាបគ្រប់គ្រងទេគឺវាចូលដល់តណ្ហាងងឹតមុខកាមរាគៈបាំងភ្នែកស្បែកមុខក្រាស់សម្លឹងភេទផ្ទុយគ្នាទៅជាវត្ថុសម្រាប់កំសាន្តសប្បាយឬសម្រាប់ស្រាយចំណងការស្រេកឃ្លានរបស់ខ្លួនទៅទាំងអស់មិនវាសូម្បីតែកូនតូចកូនបង្កើតកូនប្រសាដោយមានដំណឹងដែលគួរឲ្យស្លុតសង្វេគក្នុងពិភពលោកសពថ្ងៃនេះស្រឡាញ់ក៏ស្រឡាញ់ទៅចុះប្រុសស្រីស្រួលស្រស់លុះសិលធរកុំតែស្រឡាញ់ឲ្យវឹកវរបង្កអាស្រូវនៅក្នុងស្រុកសិលធរសង្គមប្រពៃណីយើងរួមសាមគ្គីរក្សាទុកខ្មែរស្រឡាញ់ខ្មែរខ្មែរមានមុខខ្មែរយើងមានស្រុកមានវប្បធម៌ខ្មែរស្លៀកពាក់ខ្មែរនិយាយខ្មែរខ្មែរមានអូម៉ែអ្នកអង្គរខ្មែរមានអរិយធម៌ខ្ពស់បវរខ្មែរមានអក្សររបស់ខ្លួនខ្មែរនាំគ្នាកាន់សាសនាពុទ្ធខ្មែរចាត់មោះមុតជាតិមមមួនខ្មែរមានបៃដកភាសាខ្លួនខ្មែរមានច្បាប់ក្បួនខ្មែរមានធរខ្មែរយើងជាពូជអ្នកល្បាញល្បីខ្មែរមានទឹកដីព្រៃអង្គរខ្មែរមានប្រាសាទល្បីខ្ទាខ្ទោខ្មែរម្ចាស់អង្គរថែបន្តខ្មែរមានព្រះសង្ឃខ្មែរមានវត្តខ្មែរមានបែបបទរបស់ខ្មែរខ្មែរតទួលស្គាល់គុណអូម៉ែខ្មែរចេះធ្វើស្រែខ្មែរមានបាយខ្មែរស្រឡាញ់ខ្មែរខ្មែរថែខ្លួនខ្មែរជាតិមមួនខ្មែរសប្បាយខ្មែររួមប្រជុំជាតិទាំងឡាយខ្មែរមានឧបាយកសាងជាតិខ្មែរធ្វើខ្មែរគិតដល់ខ្លួនឯងខ្មែរគិតកោតក្រែងសន្តានជាតិខ្មែរថែសាសនាប្រទេសជាតិខ្មែរមិនត្រូវឃ្លាតពីសិលធម៌ដូច្នេះខ្មែរត្រូវតែលះបង់ចំពោះចំណងអន់លងមោចរណែនឈ្នានេះនាំវឹកវរចង់ឲ្យខ្លួនល្អកុំដៀលគេ
អសរសាស្ត្រវប្បធម៌ប្រពៃណីនេតិកូនខ្មែរថែឲ្យថេរជាតិគេស្រឡាញ់របស់គេខ្មែរត្រូវរិះរេស្រឡាញ់ខ្មែរទុកព្រោះស្រឡាញ់គេតែម្ខាងស្រឡាញ់គេតែម្ខាងប្រៀបបីដូចជាស្រូវក្នុងស្រែដែលខ្វះទឹកហើយក៏ស្កកទៅវិញដូច្នោះឯងចិត្តមនុស្សយើងមានការស្រឡាញ់ច្រើនជាងស្អប់អាចនិយាយបានថាការស្រឡាញ់នោះកើតឡើងក្នុងចិត្តមនុស្សបានងាយណាស់ពេលខ្លះគ្រាន់តែឃើញមុខនៅមិនទាន់បាននិយាយគ្នាផងក៏ចាប់យកវឹបកើតការស្រឡាញ់គេភ្លាមទៅហើយព្រោះតែសេចក្តីស្រឡាញ់វាកើតងាយពេកអីចឹងទៅទើបពេលខ្លះនោះភាពលំបាកលំបិនក៏រមែងតាមមកដោយជាការទៅស្រឡាញ់គេទាំងដែលគេមិនចូលចិត្តខ្លួនផងម្ល៉ោះហើយសេចក្តីស្រឡាញ់វាទាមទារចង់បានឲ្យនៅចិត្តចង់ជួបចង់និយាយចង់បានចិត្តចង់បានបេះដូងឡាក់ចំណែកអ្នកដែលមិនស្រឡាញ់តបនោះត្រូវព្យាយាមកិច្ចឬត្រូវលំបាកក្នុងការដោះស្រាយដោយប្រការផ្សេងផ្សេងអ្នកស្រឡាញ់បានទូរស័ព្ទទៅរកគេដោយសង្ឃឹមខ្លះៗថានឹងបានជជែកគ្នាដើម្បីបន្ថយការនឹកម្ខាងទៀតគេថារវល់ណាស់មិនទំនេរឡើយមានការធ្វើយ៉ាងនេះមួយយ៉ាងនោះមួយពេលខ្លះគេមិនទាំងទទួលទូរស័ព្ទផងខំសរសេរសម្បត្តិទៅរកគេរៀបរាប់អំពីទឹកចិត្តស្រឡាញ់ចិត្តនឹកក៏ឥតប្រយោជន៍របៀបដូចតែទូរស័ព្ទដែរអ្នកដែលវង្វេងស្រឡាញ់គេតែម្ខាងត្រូវខូចចិត្តផងខកចិត្តផងមានអាការៈដូចត្រូវគេចាប់ជើងទាំងពីរគួបគ្នាឡើងលើហើយបុកក្បាលទៅនឹងដីដូច្នោះឯងមានសភាពគួរឲ្យអាណិតណាស់បុគ្គលដែលធ្លាក់ចូលទៅក្នុងសភាពបែបនេះត្រូវពិចារណាសារជាថ្មីឲ្យបានល្អមានសតិសម្បជញ្ញៈឡើងទើបបានមិនលងខ្លួនរហូតឬខ្លួនមិនរួចនោះស្រឡាញ់គេតែគេមិនស្រឡាញ់តបវិញនោះវាជាទុកស្រេចទៅហើយដូច្នេះត្រូវកុំបន្ថែមទុកដោយវិធីល្ងង់ខ្លៅផ្សេងផ្សេងតទៅទៀតកុំបោះបង់ខ្លួនឯងចោលកុំបៀតបៀនខ្លួនឯងនិងកុំបៀតបៀនអ្នកដទៃព្យាយាមធ្វើខ្លួនឲ្យល្អធ្វើឲ្យគេឃើញថាខ្លួនមាននៅគុណតម្លៃដែរសេចក្តីល្អអាចឈ្នះចិត្តរបស់គេបានក្នុងថ្ងៃណាមួយឬថាបើមិនបានទទួលការស្រឡាញ់តបអំពីគេវិញដោយពិតពិតនោះក៏ត្រូវគិតថាមិនមែនជាគូនឹងគ្នាអីចឹងទៅមានចាំបាច់ត្រូវទៅវង្វេងស្រឡាញ់អ្នកដែលគេមិនស្រឡាញ់យើងនោះធ្វើអ្វីគួរតែស្រឡាញ់អ្នកណាដែលគេស្រឡាញ់យើងដែរវាល្អជាងការរាប់អាននិងការចូលកាន់សាសនាគឺនៅលើជំនឿឯចំណែករឿងស្នេហាស្រីប្រុសយកគ្នាជាគូក្រងគឺនៅលើឧបនិស្ស័យទាំងពីរផ្នែកនេះគឺមិនអាចបង្ខំបានឡើយទុកព្រោះខ្លាចចាស់មនុស្សយើងគ្រប់គ្នាកំពុងចាស់គ្រប់ខណៈចាស់ជានិច្ចចាប់តាំងពីកើតមក
កំពុងមើលកំពុងស្ដាប់ខណៈនេះក៏កំពុងចាស់កំពុងដេកលក់ក៏ចាស់ភ្ញាក់ឡើងក៏ចាស់គ្រប់គ្នាកំពុងទៅសន្សឹមសន្សឹមរោគឈាបនៈឋានឬរោគរណ្ដៅកប់សពខ្លួនឯងមិនមានអ្នកណាម្នាក់គេចផុតបានឡើយជីវិតមនុស្សយើងខ្លីណាស់មានកំណត់ប្រមាណ60ទៅ70ឆ្នាំប៉ុណ្ណោះលើសជាងនេះមានតិចអ្នកទេឯស្លាប់មុនកំណត់នេះមានច្រើនជាងដែលយើងរាប់ថាយើងមានអាយុប៉ុណ្ណេះឬប៉ុណ្ណោះដែលតាមពិតគឺយើងរាប់ខាងអស់ទៅតែប៉ុណ្ណោះមិនមែនរាប់ខាងបាននោះឡើយធំឡើងធំឡើងវ័យពេញក្រមុំកំឡោះក៏សប្បាយចិត្តថាខ្លួនមានអាយុច្រើនហើយតែសូមគិតដូច្នេះផងចុះគឺប្រៀបដូចជាយើងមានប្រាក់នៅក្នុងកាបូបតាមកំណត់នៅពេលយើងកើតឡើងភ្លាមយើងក៏ចាយអាយុរបស់យើងភ្លាមទៅហើយគឺចាយរហូតអស់ឥឡូវនេះយើងមិនដឹងថាតើយើងនៅសល់អាយុតិចប៉ុណ្ណាទៅនោះទេអ្នកដែលកើតមកយូរហើយត្រូវតែដឹងថាអាយុរបស់ខ្លួនកំពុងស្រកស្រុតតិចចុះទៅជាលំដាប់ដូចជាប្រាក់ក្នុងកាបូបដែលចេះតែយកចាយអីចឹងឯងមនុស្សយើងភាកច្រើនហេតុដូចម្ដេចបានជាមិនចូលចិត្តឲ្យខ្លួនចាស់នឹកដល់ចាស់ពេលណាក៏កើតទុក្ខព្រោះខ្លាចបាត់ស្អាតខ្លាចគេមិនស្រឡាញ់ឬឈប់ស្រឡាញ់ដូច្នេះហើយទើបខំព្យាយាមបិទបាំងនូវភាពជារារបស់ខ្លួនទុកមិនឲ្យប្រកាសដល់ក្រសែភ្នែកអ្នកដទៃដោយចំពោះមនុស្សដែលខ្លួនស្រឡាញ់ឬមនុស្សដែលស្រឡាញ់ខ្លួនទោះជាយ៉ាងណាក៏ដោយអ្វីដែលចាស់ជរាវាមិនបាត់ទៅណាទេទីបំផុតការបិទបាំងក៏លែងមានប្រសិទ្ធភាពកាលបើមិនព្រមទទួលយកការពិតទើបមានទុកផ្លោចិតកើតឡើងយើងខ្លាចចាស់យើងនៅតែចាស់ដដែលយើងខ្លាចវាធ្វើអ្វីយើងត្រូវទទួលយកការពិតដែលគ្រប់គ្នាកើតមកហើយមិនអាចគេចផុតទៅបានគ្រាន់តែយើងធ្វើខ្លួនឲ្យបានសមរម្យនឹងវ័យប៉ុណ្ណឹងទៅគឺជាការប្រប្រៃហើយយើងសាងល្អឲ្យខ្លួនឯងប្រើពេលវេលាដែលនៅមានជួយដល់សាសនានិងសង្គមជាតិដូច្នេះមនុស្សទាំងឡាយគេនឹងត្រេកអរហើយលើកដំកើងយើងនិងសរសើរយើងថាចាស់យ៉ាងមានគុណតម្លៃព្រមចាស់តាមវ័យគ្មានអវ័យគួរខ្លាចចាស់ចិត្តអង្អាចអំណាចគុណធម៌កុំចាស់តែវ័យចិត្តភ័យញាប់ញ័រចាស់អត់គុណធម៌ចាស់គ្មានតម្លៃទុកព្រោះខ្លាចស្លាប់ជីវិតយើងប្រកបទៅដោយគ្រឿងផ្សំគឺផ្សំកាយជាមួយនឹងចិត្តក្នុងរាងកាយក៏ផ្សំឡើងដោយគ្រឿងផ្សំធំធំ4យ៉ាងផ្សេងទៀតគឺដីទឹកភ្លើងខ្យល់ដែលរបស់ទាំង4នេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ហៅថាធាតុនៅពេលដែលធាតុទាំង4ព្រមព្រៀងគ្នាស្មើគ្នាមិនទាន់បែកចាកគ្នាពោលគឺធាតុ4ខ្លះកើតអំពីកម្មធាតុ4ខ្លះកើតអំពីចិត្តធាតុ4ខ្លះកើតអំពីឧត
ធាតុ4ខ្លះកើតអំពីអាហារថាបើនៅជុំគ្នាទេយើងក៏នៅរស់បើបែកគ្នាពេលណាយើងក៏ស្លាប់ពេលនោះការបែកធ្លាយនៃធាតុទាំង4តាមធរហៅថាកាលកិរិយាប្រែតាមអក្សរថាការធ្វើតាមពេលវេលារូបកាយរមែងមានពេលសម្រាប់រូបកាយគឺកើតមកឋិតនៅមួយគ្រាឬមួយរយៈលុះដល់ពេលវេលាត្រូវទៅក៏ទៅតាមពេលវេលានោះឯងតែព្រោះមនុស្សយើងមិនចូលចិត្តគឺមិនចង់ឲ្យរូបកាយធ្វើតាមពេលវេលាគ្រាន់តែឮពាក្យថាស្លាប់ប៉ុណ្ណឹងក៏ភ័យខ្លាចតក់ស្លុតមិនចង់ឲ្យដល់វេលាពេលនោះឡើយនឹកថាដល់ពេលស្លាប់នោះតើត្រូវលំបាកយ៉ាងដូចម្ដេចត្រូវចោលលោកនេះហើយកូនចៅយ៉ាងណាស្លាប់ទៅជាតិមុខសោកឬទុក្ខយ៉ាងណានឹកឃើញពេលណាក៏តក់ស្លុតញាប់ញ័រក្នុងចិត្តពេលនោះតាមពិតសេចក្តីស្លាប់ជារឿងធម្មតាព្រោះថាគ្រប់គ្នាកើតមកហើយត្រូវតែស្លាប់ឬក៏និយាយឲ្យកាន់តែច្បាស់នោះគឺថាខណៈដែលយើងកើតមកនោះយើងបាននាំយកសេចក្តីស្លាប់ចប់មកជាមួយផងស្រេចទៅហើយម្លោះហើយឲ្យតែដល់ពេលវេលាត្រូវបែកគឺរូបកាយត្រូវតែបែកធ្លាយទៅខ្លួនឯងដូចជាសុតមន់ជាមួយនឹងការបែកនៃសុតមន់ទៅអញ្ចឹងគឺការបែកវានៅតែជាមួយនឹងសុតនោះរហូតចាំតែដល់ពេលដល់វេលាវានឹងសម្ដែងខ្លួនឲ្យប្រកបឡើងប៉ុណ្ណោះពិចារណាដូច្នេះហើយនឹងបានស្ងប់ចិត្តមិនជាទុកកង្វល់អ្វីក្នុងរឿងស្លាប់ឡើយអត្ថបទខាងលើនេះខ្ញុំព្រះករុណាអាត្មាភាពស្វាតសាលឿមបានដកស្រង់ចេញពីសៀវភៅបទពិចារណាដែលរៀបរៀងឡើងដោយអគ្គបណ្ឌិតធម្មាចារ្យបុត្រសវងជាអត្ថបទនិយាយអំពីសេចក្តីទុក្ខតាមផ្នែកតាមប្រភេទដែលតែងតែកើតមានជានិច្ចចំពោះសត្វលោកហើយក៏ជាទុក្ខដ៏ក្រោតក្រៀតងាយនឹងមើលឃើញដោយបញ្ញាសាមញ្ញមិនចាំបាច់មើលដោយបញ្ញាថ្នាក់វិបស្សនាក៏អាចដឹងបានសូមអរព្រះគុណនិងអរគុណចំពោះការតាមដានស្ដាប់នៅធម្មបរិយាយនៅក្នុងឱកាសនេះនឹងសូមប្រគេនពរនិងជូនពរដល់ព្រះករុណាគ្រប់ព្រះអង្គនិងសាធុជនទាំងអស់ឲ្យបានជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនតរៀងទៅសូមអនុមោទនា